មជូននីតិជំនឿនិងជីវិតចាសសូមគោរពជំរាបសួរលោកគ្រូ បាទបាទជំរាបសួរ ចាថ្ងៃនេះនាងខ្ញុំមានកិត្តិយសជាថ្មីម្ដងទៀតហើយនៅក្នុងសាលាវិចិត្រសិល្បៈនេះចាដែលលោកគ្រូបានចូលរួមធ្វើការបកស្រាយនៅភាសាជាច្រើនក៏ដូចជាសូត្រធម៌ប្រខណ្ឌរាជថ្ងៃនេះដោយសារតែទីតាំងនេះគឺលោកគ្រូស្ថិតនៅចិត្តស្រាប់ទៅនឹងស្រែគ្រុតអញ្ចឹងខ្ញុំនឹងជូនវេទិកានេះជូនដល់លោកគ្រូធ្វើការបកស្រាយអំពីស្រែគ្រុតនិងវិជាស្រែគ្រុតហ្នឹងថាតើយ៉ាងណាដែរព្រោះយើងធ្លាប់ដឹងនៅក្នុងរឿងនិទានផ្សេងៗក៏ដូចជារឿងតំណាលផ្សេងៗដែលបងប្អូនជាប្រុសខ្មែរយើងគាត់តែងតែលើកឡើងថាអូស្ដេចគ្រុឌនាគអីណាកន្ធាត់អីជាដើមនៅក្នុងរឿងពីបរមបុរាណកាលមកតែយើងអត់ដឹងថាតើលក្ខណៈឬមួយក៏ប្រភេទនៃសត្វទាំងអស់នោះមានសន្តានឬមួយក៏លក្ខណៈបែបបទមានវិជាអីយ៉ាងណាខ្លះមានឫទ្ធិអំណាចចេស្តាអីយ៉ាងណាទៅចាសសូមក្រុមជើញលោកគ្រូជួយធ្វើការបកស្រាយបន្តិចទៅចាស្ដេចគ្រុឌនឹងហើយនឹងវិជាស្ដេចគ្រុឌនឹងយ៉ាងណាខ្លះចាសសូមក្រុមជើញ បាទបាទអរគុណចំពោះថាស្ដេចគ្រុឌស្ដេចគ្រុឌហ្នឹងគេមិនបានដឹងទីកន្លែងរបស់ស្ដេចគ្រុឌហ្នឹងនៅឯណាទេក្នុងថ្ងៃនេះខ្ញុំចង់មានវិជាអំពីវិជារបស់ស្ដេចគ្រុឌអញ្ចឹងស្ដេចគ្រុឌហ្នឹងនៅទីកន្លែងដែលត្រូវកន្លែងព្រះសម្ពលីគ្រុឌហ្នឹងរស់នៅហ្នឹងនៅរាជអយុធ្យាណោះនៅហ្នឹងនៅហៅថាមឿង30មឿង30ហ្នឹងឆ្ងាយពីរាជអយុធ្យាហ្នឹងពី300គីឡូដែរហ្នឹងហើយចិត្តឯណាប៉ុន្តែនៅក្នុងឋាននៅក្នុងដែនរាជអយុធ្យាអញ្ចឹងព្រះសម្ពលីគ្រុឌព្រះសម្ពលីគ្រុឌហ្នឹងមានវិជាគ្រប់គ្រងព្រះរាជាណាចក្រអញ្ចឹងវិជាគ្រប់គ្រងព្រះរាជាណាចក្រត្រូវរៀននៅកន្លែងមឿង30មឿង30ទីកន្លែងរបស់ស្ដេចព្រះសម្ពលីគ្រុឌនោះរស់នៅអញ្ចឹងស្ដេចព្រះសម្ពលីគ្រុឌហ្នឹងហៅថាមិនមែនមានតែស្ដេចគ្រុឌតែមួយនោះទេមានគូមានញីមានឈ្មោលទោះបីមនុស្សក៏មានគូគូស្រីគូប្រុសអញ្ចឹងព្រះរាជនីព្រះរាជាត្រូវតែមានគូអញ្ចឹងព្រះសម្ពលីគ្រុឌហ្នឹងក៏ចឹងដែរក៏ត្រូវតែមានគូអញ្ចឹងដែរហ្នឹងបានធ្វើការបានអញ្ចឹងនៅក្នុងហ្នឹងហាត់រៀនវិជាផ្នែកព្រះពុទ្ធសាសនាផ្នែកវិជាព្រះធម៌វិញតម្រូវទៅរៀនសូត្រផ្នែកខាងការគ្រប់គ្រងព្រះរាជាណាចក្រនៅកន្លែងមឿង30កន្លែងព្រះសម្ពលីគ្រុឌនោះគង់នៅអញ្ចឹងបានជាខ្ញុំយកមកអរិញថាខ្ញុំមកសម្ដែងវិជានៅក្នុងពេលហ្នឹងចង់មានវិចារឲ្យដឹងពីកន្លែងព្រះសម្ពលីគ្រុឌហើយមានធម៌ដូចម្ដេចអញ្ចឹងវិជាព្រះសម្ពលីគ្រុឌនៅក្នុងការគ្រប់គ្រងព្រះរាជាណាចក្រមានវិជាព្រះសម្ពលីគ្រុឌអញ្ចឹងព្រះសម្ពលីគ្រុឌនៅក្នុងពធវិញនៅក្នុងដែនរាជអយុធ្យាណោះស្រុកថៃហ៎អញ្ចឹងមានធម៌សូត្រថានមោតាសៈភគវៈព្រះសម្ពលីគ្រុឌប្រចរៀមរាជអរហន្តព្រះសម្ពលីគ្រុឌប្រចរៀមរាជសម្មាសម្ពុទ្ធស្សៈនឹងអរិញស្ដេចគ្រុឌព្រះរាជាព្រះសម្ពលីគ្រុឌនឹងដល់ព្រះរាជនីវិញសូត្រថានមោតាសៈភគវៈព្រះមេសម្ពលីគ្រុឌប្ររាជនីអរហន្តព្រះមេសម្ពលីគ្រុឌប្ររាជនីសម្មាសម្ពុទ្ធស្សៈមានគូបានប្រើការបានបើអត់គូប្រើការមិនបានទេវិជាមានរាជវិជាព្រះសិអាមត្រីរាជអញ្ចឹងតម្រូវឲ្យមានគូបើអត់មានគូប្រើអត់បានអញ្ចឹងនៅក្នុងហ្នឹងគេមិនបានដឹងហើយគេសាងតែគ្រុឌតែមួយរួចសាងតែមួយហ្នឹងប្រើការមិនបានលោកហើយលោកទៅសាងគូសាងពីរមានញីមានឈ្មោលមានញី មានខ្ញុំឃើញគ្រុឌសងខាងនេះដូចជាមានញីមានឈ្មោលដែរគ្រាន់តែគ្រុឌកណ្ដាលដូច មែនទេនេះនេះសេនាទេ សេនាទេ សេនាទេសេនានេះសេនាប្រឈរជង្គង់ អូ ពួកអ្នកប្រឈរជង្គង់សតសេនាទាំងអស់ហ្នឹងណា តែស្ដាច់គ្រុឌហ្នឹងមានតែមួយទេនេះ ដាច់គ្រុឌអត់មានមួយចឹងបានថាហ្នឹងវាត្រូវមានគូ នៅខាងនោះដូចឃើញមានមួយដែរនេះ មានមានមែនទេនោះមិនមែនសាច់គ្រុឌទេស្វាទេណា ស្វាទេ ស្វាទេស្វាស្វាសេនាស្វាសេនាគ្រុឌសេនា ចា គ្រុឌសេនាហើយបើឥឡូវយើងមើលគ្រប់កន្លែងនៅតាមអរិញថានៅតាមវត្តនៅខ្លងទ្វារវត្តតោមានគូ ចា ណាតោមានគូប៉ុន្តែធម៌ព្រះសម្មាសម្ពុទ្ធអត់មានចេញតោញីតោឈ្មោលទេចេញធម៌មកនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈប៉ុន្តែអត់មានថាតោញីតោឈ្មោលទេប្រមេយ៉ាប្រមេតោអរហន្តប្រមេតោសម្មាសម្ពុទ្ធស្សៈនឹងអត់មានទេអហើយដល់វិជាព្រះស្អាមតីត្រីរាជមានអញ្ចឹងអញ្ចឹងនៅក្នុងនៅក្នុងព្រះស្អាមត្រីរាជនៅក្នុងព្រះរាជាក្រុងរាជអាយុធ្យាហ្នឹងមិនមែននមោតស្សៈតែមួយទេ5នោះអញ្ចឹង5មកមាននៅក្នុងសភៅខ្ញុំរៀបចំចងក្រងដាក់ជាសភៅថាសភៅនោះទៀតមានច្បាប់មានច្បាប់អនុញ្ញាតអញ្ចឹងអានេះចេញច្បាប់ ចា អញ្ចឹងច្បាប់អនុញ្ញាតឲ្យបោះពុំផ្សព្វផ្សាយមានច្បាប់កម្មសិទ្ធិបញ្ញាអញ្ចឹងមានអញ្ចឹងអញ្ចឹងនៅក្នុងនៅក្នុងវិជាស្រុកថៃស្រុកថៃវិជាប្រាក់អញ្ចឹងប្រាក់ប្រាក់ប៉ុន្តែប្រើពាក្យថាពិតទសពិតរាជធម៌អញ្ចឹងឥឡូវសូមមានវិចារអំពីថានមោតស្សៈនៅក្នុងវិជាស្រុកថៃមាន5មានដូចតទៅថាចំពោះសូត្រធម៌ហ្នឹងធម៌ទោសបុណ្យកឋិនទានទៀតខាងខាងមេខាងញីសូត្រថាព្រះកតេនងរាជនមោតាសៈភគវៈប្រមេសម្បលីគ្រុតប្ររិជនីអរហន្តប្រមេសម្បលីគ្រុតប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេសម្បលីគ្រុតប្ររិជនីអរហន្តប្រមេសម្បលីគ្រុតប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេសម្បលីគ្រុតប្ររិជនីអរហន្តប្រមេសម្បលីគ្រុតប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេសម្បលីគ្រុតប្ររិជនីអរហន្តប្រមេសម្បលីគ្រុតប្ររិជនីសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោដល់ខាងប្រុសវិញអសូត្រថាព្រះកថេនងរាជនមោតាសៈភគវៈព្រះសម្បលីគ្រុតប្រចរិមរាជអរហន្តព្រះសម្បលីគ្រុតប្រចរិមរាជសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះសម្បលីគ្រុតប្រចរិមរាជអរហន្តព្រះសម្បលីគ្រុតប្រចរិមរាជសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះសម្បលីគ្រុតប្រចរិមរាជអរហន្តព្រះសម្បលីគ្រុតប្រចរិមរាជសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមតេមេតយោដល់ទី2ហ្នឹងកបីខាងខាងស្រីហ្នឹងសូត្រថាព្រះកថេនងរាជនមោតាសៈភគវៈប្រមេភីប្ររិជនីអរហន្តប្រមេភីប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេភីរិជនីអរហន្តប្រមេភីរិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេភីប្ររិជនីអរហន្តប្រមេភីប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈប្រមេភីប្ររិជនីអរហន្តប្រមេភីប្ររិជនីសម្មាសម្ពុទ្ធស្សៈដល់ខាងប្រុសវិញព្រះកថេនងរាជនមោតាសៈភគវៈព្រះភីប្រចរាជអរហន្តព្រះភីប្រចរាជសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះភីប្រចរាជអរហន្តព្រះភីប្រចរាជសម្មាសម្ពុទ្ធស្សៈ នមោតាសៈភគវៈព្រះភីប្រចរិយអរហន្តព្រះភីប្រចរិយសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោដល់ទី3ទី3តម្រៃសូថាព្រះកថេនងរាជនមោតាសៈភគវៈព្រះមេកសសាប្ររិជនីអរហន្តព្រះមេកសសាប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេកសសាប្ររិជនីអរហន្តព្រះមេកសសាប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេកសសាប្ររិជនីអរហន្តព្រះមេកសសាប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេកសសាប្ររិជនីអរហន្តព្រះមេកសសាប្ររិជនីសម្មាសម្ពុទ្ធស្សៈហើយ4ចប់មកប្រុស3ចប់ទេព្រះកថេនងរាជនមោតាសៈភគវៈព្រះកសសាប្រចរិយអរហន្តព្រះកសសាប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះកសសាប្រចរិយអរហន្តព្រះកសសាប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះកសសាប្រចរិយអរហន្តព្រះកសសាប្រចរិយសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោដល់ទី4ទី4ព្រះគោខាងស្រីសូថាព្រះកថេនងរាជនមោតាសៈភគវៈព្រះមេគោប្ររិជនីអរហន្តព្រះមេគោប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេគោប្ររិជនីអរហន្តព្រះមេគោប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេគោប្ររិជនីអរហន្តព្រះមេគោប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេគោប្ររិជនីអរហន្តព្រះមេគោប្ររិជនីសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោមកដល់ខាងប្រុសវិញនមោតាសៈភគវៈព្រះគោឧសភៈប្រចរិយអរហន្តព្រះគោឧសភៈប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះគោឧសភៈប្រចរិយអរហន្តព្រះគោឧសភៈប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះគោឧសភៈប្រចរិយអរហន្តព្រះគោឧសភៈប្រចរិយសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោដល់ទី5ត្រីរស់ខាងស្រីសូថាព្រះកថេនងរាជនមោតាសៈភគវៈព្រះមេរស់ប្ររិជនីអរហន្តព្រះមេរស់ប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេរស់ប្ររិជនីអរហន្តព្រះមេរស់ប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេរស់ប្ររិជនីអរហន្តព្រះមេរស់ប្ររិជនីសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះមេរស់ប្ររិជនីអរហន្តព្រះមេរស់ប្ររិជនីសម្មាសម្ពុទ្ធស្សៈនៅខាងប្រុសវិញព្រះកថេនងរាជនមោតាសៈភគវៈព្រះរស់ប្រចរិយអរហន្តព្រះរស់ប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះរស់ប្រចរិយអរហន្តព្រះរស់ប្រចរិយសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈព្រះរស់ប្រចរិយអរហន្តព្រះរស់ប្រចរិយសម្មាសម្ពុទ្ធស្សៈសូមថ្វាយបង្គំព្រះបរមរាជព្រះអង្គពុទ្ធយោព្រះស្អាមត្រីមេតយោចឹងតនឹងវិជាព្រះពុទ្ធសាសនាវិជាស្រុកខ្មែរវិជាប្រុសឬវិជាឪពុកជាស្រុកថៃជាស្រីឬវិជាព្រះម៉ែរាជនី ចាគ្រុឌហ្នឹងមែនតើទៅមានធម៌ដែរមែនទេលោក មានធម៌ខ្ញុំធូតសូត្រមិញហ្នឹង ចា មិនអត់ធម៌ទេហើយអ្នកដែលហាត់រៀនវិជាអត់ឡើងដល់វិជាព្រះស្អាមតីរាជដល់អត់ឡើងដល់វិជាព្រះស្អាមតីរាជអត់មានធម៌ទេអត់មានធម៌ព្រះស្អាមតីរាជមកអត់មានធម៌នមោតស្សៈមកអត់មានធម៌ព្រះសម្បលិគ្រុឌអត់មានវិជាព្រះសម្បលិគ្រុឌអញ្ចឹងវិជាព្រះសម្បលិគ្រុឌហោះហោះហើររំលង លោកគ្រូខ្ញុំចង់ឲ្យលោកគ្រូបរិយាយឬមួយក៏រៀបរាប់បន្តិចបានទេថាតើគ្រុឌនឹងមានលក្ខណៈយ៉ាងម៉េចហើយលោកគ្រូថាអត់មានទីកន្លែងពិតប្រាកដអត់មានអីទេប៉ុន្តែគ្រាន់តែថាលក្ខណៈនៃគ្រុឌនឹងយ៉ាងម៉េចលោកគ្រូអាចជួយបង្ហាញខ្លះៗអំពីគ្រុឌនឹងបន្តិចបានទេលោកគ្រូស្ដេចគ្រុឌហ្នឹង កន្លែងព្រះសម្ពលីគ្រុឌមិនមែនថាអត់ទីកន្លែងច្បាស់លាស់ទេនៅនៅត្រង់មឿង30មឿង30ស្រុកថៃហ៎នៅក្នុងមឿង30ត្រង់ហ្នឹងទៅតាមរយៈពធប្រុសពធនាំនាំឲ្យទៅតាំងសមាធិនៅកន្លែងមឿង30ហ្នឹងកន្លែងមឿង30ហ្នឹងបានមានវិជាព្រះសម្ពលីគ្រុឌអញ្ចឹងបានមានវិជាព្រះសម្ពលីគ្រុឌអញ្ចឹងព្រះសម្ពលីគ្រុឌហ្នឹងមានវិជាគ្រប់គ្រងព្រះរាជាណាចក្រអញ្ចឹងអញ្ចឹងទោះបីស្រុកខ្មែរក៏ដោយក៏ត្រូវមានវិជាគ្រប់គ្រងព្រះរាជាណាចក្រនឹងដែរ ខ្ញុំមើលទៅរូបរាងនៃគ្រុឌឬមួយក៏ស្ដេចគ្រុឌនេះតាមរូបសំណាកហ្នឹងគឺហាក់ដូចជាមានរូបរាងជាខ្លួនជាមនុស្សប៉ុន្តែមុខមាត់ហ្នឹងជាគ្រុឌសត្វអីអញ្ចឹងណាលោកគ្រូចាបើដៃជើងតួខ្លួនឯងដូចមនុស្សតែម្ដង បាទអាត្រង់ហ្នឹងដូចប៉ុន្តែគេគេធ្វើគេសាងទេប៉ុន្តែដល់អារូបកាយមែនតើហ្នឹងដូចហង្សដូចសត្វមាន់អញ្ចឹងណាដូចអញ្ចឹងទេអញ្ចឹងអ្នកដែលគេ មាន មិនបាន ស្លាប ដឹង មានអីអញ្ចឹ ចា ងទៅ អ្នក ណា ដែលគេមិនបានដឹងគេមិនបានដឹងប៉ុន្តែដល់អ្នកសមាធិគេដឹងដល់ដឹងឲ្យឃើញតាមរយៈអ្នកសមាធិអ្នកសមាធិតោះហ្នឹងខ្ញុំបានជួបលោកយាយវណ្ណៈលោកយាយវណ្ណៈគាត់មានវិចារថាគ្រូគាត់ប្រកែណាគ្រូគាត់គ្រូគាត់ថាឲ្យគាត់ទៅអីទៅភ្នំប្រម៉ែរាជឲ្យធ្វើដំណើរទៅភ្នំប្រម៉ែរាជទៅតាមសមាធិដល់អញ្ចឹងគាត់គាត់គាត់តាំងសមាធិទៅថាមានផ្លូវទៅភ្នំព្រះប្រម៉ែរាជប៉ុន្តែមិនទៅចំភ្នំប្រម៉ែរាជទៅខុសផ្លូវទៅខុសផ្លូវទៅចំនគរគ្រុឌនគរគ្រុឌថាថានគរគ្រុឌហ្នឹងថាជាមនុស្សដូចយើងអញ្ចឹងណាប៉ុន្តែដល់គាត់ស្រឡឹងមើលយូរយូរទៅសារៈភ្នែកហ្នឹងសារៈមើលទៅភ្នែកមើលទៅមាត់មើលទៅទៅសារៈចេញទៅថាទៅជាចំពុះហ្មង ចំពុះ ទៅជាចំពុះអញ្ចឹងបានជាគេសាងមកសាងរូបរាងជាមនុស្សអញ្ចឹងណាប៉ុន្តែឋានរបស់ព្រះសម្ពលីគ្រុឌអញ្ចឹងអញ្ចឹងថាឃើញតើរូបរាងជាមនុស្សអញ្ចឹងហ្មងប៉ុន្តែគាត់ទៅខុសផ្លូវខុសផ្លូវទៅទៅផ្លូវអរិញទៅផ្លូវនគរគ្រុឌនគរគ្រុឌដូចជាមនុស្សយើងអញ្ចឹងដូចគ្នាអញ្ចឹងប៉ុន្តែដល់ស្រឡឹងមើលទៅមនុស្សហ្នឹងស្រាប់តែគាត់ស្រឡឹងមើលមើលមើលស្រាប់តែមាត់ហ្នឹងក៏ហត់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 ស្រាប់ចេញមកចំពុះមកហ្មងបានក៏ដឹងថាគ្រុឌ ចាស្រួច អញ្ចឹងអញ្ចឹងអញ្ចឹងបានថាយើងយើងយើងមើលទៅឃើញរូបយើងដូចជាមនុស្សអញ្ចឹងអញ្ចឹងដៃដូចជាមនុស្សអញ្ចឹងអញ្ចឹងដៃថាថាគ្រុឌមានអំណាចអំណាចខ្លាំងចាប់ចាប់នេះចាប់នេះជាចំណីអាហារអញ្ចឹងសត្វគ្រុឌហ្នឹងគ្រប់គ្រងដែនសមុទ្រអញ្ចឹងដែនសមុទ្រហ្នឹងទៅក្រោមការគ្រប់គ្រងរបស់ដែនសមុទ្ររួចនាគហ្នឹងមិនមែនមិនប្រាក់ទេនាគហ្នឹងមាសអញ្ចឹងនាគហ្នឹងមាសនាគហ្នឹងពេជ្រចង់គ្រុឌប្រាក់ទេប៉ុន្តែមានអំណាចចាប់មាសចាប់ពេជ្រ ចាអញ្ចឹងគ្រុឌហ្នឹងគាត់ស៊ីនាគហ្នឹងជាចំណី ស៊ីនាគជាអាហារទៀតបានទៀតអញ្ចឹងនាគនោះខ្លាំងប៉ុណ្ណាក៏ដោយក៏អត់មានឈ្នះស្ដេចសម្ពលីគ្រុឌដែរប៉ុន្តែគ្រាន់តែថាព្រះសម្ពលីគ្រុឌនោះស្មើនឹងប្រាក់នោះជាតួអង្គប្រាក់អហ្នឹងប៉ុន្តែដល់ក្នុងធម៌វិញដល់ជាព្រះមហាក្សត្រហ្នឹងអ្នកកាន់ជាសច្ចៈទសពិតរាជធម៌ទសពិតទសពិតហ្នឹងពិតហ្នឹងប្រាក់ស្មើនឹងប្រាក់អញ្ចឹងអញ្ចឹងឥឡូវយើងមើលទៅមើលទៅពេជ្រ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 ដល់ថាចិញ្ចៀនពេជ្រគេយកប្រាក់ចាប់ទេណាយកប្រាក់ក៏ចាប់ចាប់ពេជ្រអញ្ចឹងប្រាក់ចាប់ពេជ្រប្រាក់ចាប់មាសមើលថាមាសចាប់ពេជ្រអត់ជាប់ទេអញ្ចឹងពេជ្រចោលជាប់ទេអញ្ចឹងមានថាពេជ្រហ្នឹងពេជ្រហ្នឹងទូអង្គប្រុសថាពេជ្រទូអង្គស្រីមាសត្រូវតែពេជ្រហ្នឹងដាំក្បាលចូលទៅក្នុងអរិញមាសបានជាប់បើមិនថាមិនដាំក្បាលចូលក្នុងមាសទេមិនជាប់ទេអញ្ចឹងមាសអាងខ្លួននឹងមាសលំអអញ្ចឹងអត់ទេអត់ចង់ទទួលអ្វីទេថាមាសមានតម្លៃប៉ុន្តែមិនដឹងថាពេជ្រមានតម្លៃជាងរួចដល់ព្រះសម្មាលីគ្រុឌណាប្រាក់ មានកញ្ចប់ចាប់ជាប់យើងមើលនេះនេះយើងមើលថារបស់រែងព្រះសម្បលីគ្រុឌនេះណាស្លាប់ស្លាប់មកប្រៀបបាននឹងដៃស្លាប់គ្នាណាចាប់គ្រុឌឃើញទេចាប់ចាប់គ្រុឌទាំងសងខាងចាប់ជាប់អញ្ចឹងអញ្ចឹងអញ្ចឹងគេធ្វើជាតំណាងទេប៉ុន្តែដល់ស្លាប់មែនតើហ្នឹងជាស្លាប់សម្រាប់ហោះហើរទេតជើងនោះបានមានកញ្ចាប់យើងមើលកញ្ចាប់អីជើងសត្វអន្ត្រីយើងមើល តាកញ្ញាំវាណាលោក កញ្ញាំវាណាកញ្ញាំវាស្មើនឹងជើង អូគ្រុឌហ្នឹងមានកញ្ញាំដែរលោកណា គ្រុឌមិនថាថាគ្រុឌទេមើលទៅសត្វមន់ក៏មានកញ្ញាំដែរ ចា អញ្ចឹងមើលទៅសត្វអន្ត្រីមើលសត្វអន្ត្រីមើលវាចុះមកចាប់ត្រីវ៉ាវមកចាប់ជាប់យល់ហ្មងអញ្ចឹងភ្នែកវាមើលបានឆ្ងាញ់ណាស់អាហ្នឹងអន្ត្រីចុះងាប់ដល់សត្វគ្រុឌទៀតព្រះសម្បលីគ្រុឌទៀតមិនធម្មតាទេណាណារេនាគណាហ៊ានឡើងឡើងលេងទឹកអើតលេងទឹកឯណានៃគេស៊ីចែថាអូនាគលេងទឹកឯណានៃហ៊ានអហ៊ានមើលគ្រុឌចាប់វប់ស៊ីឥឡូវហ្នឹង តែឥឡូវហ្នឹងគ្រុឌហ្នឹងមានប៉ិតទេ មាន ផែនដីយើង ហើយដូចជារាជសីមានទេវាអត់ឃើញមានទេប៉ុន្តែវាមានញៀនញៀនបារមីយល់ទេចឹងគ្រុឌហ្នឹងក៏អញ្ចឹងដែរមានញៀនញៀនបារមី ហើយសម័យនាគហ្នឹងក៏យើងមិនដែលឃើញដែរ នាគហ្នឹងក៏មិនដែលឃើញដែរអញ្ចឹងមានញៀនទេមានញៀន ញៀនក៏ពីដើមមកមានមែនលោកគ្រូ មានមែនបើអត់មានគេសាងមិនបាន ឥឡូវហ្នឹងយើងថាដាច់ពូជឬមួយក៏យើងមិនសូវឃើញ ឥឡូវហ្នឹងដូចថាដាច់ពូជអញ្ចឹងប៉ុន្តែគ្រាន់តែមានញៀនបារមីនៅញៀនបារមីនៅរហូតអញ្ចឹងបានជាគេសាងរូបគ្រុឌហ្នឹងប៉ុន្តែគ្រាន់តែថាអ្នកដែលអត់រៀនវិជ្ជាត្រង់ហ្នឹងអត់ដឹង ចា ដល់ដល់ដឹងគេត្រូវសាងទាំងពីរគ្រុឌញីគ្រុឌឈ្មោល ចាលោកគ្រូមានប្រសាសន៍ដល់គ្រុឌញីគ្រុឌឈ្មោលត្រូវមានគូគូអញ្ចឹងខ្ញុំឃើញរូបសំណាក់ផ្សេងៗច្រើនតែមានតែឯកឯក មានតែមួយមួយហ្នឹង អញ្ចឹងដែរ បាទមានតែមួយហ្នឹងហើយប៉ុន្តែតោមានពីរ តើ ឃើញតោមានពីរវត្តខ្លះធ្វើតោ ចា ញីទាំងពីរមិនបានខ្ញុំថាធ្វើតោញីទាំងពីរឃើញតោធំធំឈរហើយហាមាត់មានផែនដីនៅក្នុងមាត់ទាំងពីរអាតោឆ្វេងតោស្ដាំទាំងពីរអូវាមិនខុសផែនដីមានតែមួយ ត្រូវមានគូឬគូណា បាទត្រូវមានគូអញ្ចឹងត្រូវត្រូវមានអរិញផែនដីផែនដីតែមួយទេហើយផែនដីនៅក្នុងតោនៅក្នុងមាត់តោញី អញ្ចឹង បាទនៅក្នុងមាត់តោញី រហូតសញ្ញាឬមួយក៏អត្តន័យយ៉ាងម៉េចទៅវិញលោកគ្រូ មានន័យថាតោញីអ្នកគ្រប់គ្រងផែនដី តែឈ្មោលអត់ទេ តោឈ្មោលអត់ទេតោតោញីយើងមើលតោហាមាត់មើលមកឥឡូវកន្លែងណាឃើញឃើញតោហាមាត់ហើយមានផែនដីនៅក្នុងមាត់ទេ អាចជា អញ្ចឹងមានន័យថាមានតោមានតែមានតែមួយទេតោញីគ្រប់គ្រងផែនដី អាចថាតោគឺជាសត្វគេថាពួកស្ដេចសត្វចតុបាទ ស្ដេចចតុបាទមានឫទ្ធិមានអំណាច ចាមានឫទ្ធិមានអំណាច មានឫទ្ធិមានអំណាចអញ្ចឹងនៅក្នុងពធព្រះសម្មាសម្ពុទ្ធនោះយកសត្វតោ ចាវា យើងអ្នកមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអញ្ចឹងតោហ្នឹងតោហ្នឹងវាមានផែនដីនៅនឹងមាត់តោញីទេដល់តោប្រុសបិទមាត់ប៉ុន្តែដល់តោប្រុសហាមាត់មានផែនដីដែរវាខុសហ่ะអញ្ចឹងអ្នកខ្លះគេសាងត្រូវអ្នកខ្លះសាងខុសអ្នកខ្លះសាងត្រូវគេសាងតោញីអត់មានផែនដីទេឃើញឃើញឃើញគេសាងអត់មានផែនដីទេប៉ុន្តែហាមាត់រួចដល់តោតោឈ្មោលនៅខាងស្ដាំហ្នឹងបិទមាត់ ចា អានេះគេសាងត្រូវប៉ុន្តែវាខុសត្រង់ថាវាអត់មានផែនដីអញ្ចឹងក្នុងវិជាព្រះសម្មាសម្ពុទ្ធក្នុងវិជាព្រះសម្មាសម្ពុទ្ធព្រះពុទ្ធព្រះសមណគោតមមានតោតោហ្នឹងតោហ្នឹងវាមានតោញីតោឈ្មោលប៉ុន្តែពធអត់មានមាននមោតសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈត្រង់តោញីអត់មានទេរួចដល់ធម៌ព្រះស្អាមតីរាជមានមានគូអញ្ចឹងមានគូអញ្ចឹងវន្តាបខណ្ឌនេះក៏ត្រូវមានគូដែរ ចា ចាអញ្ចឹងត្រូវមានគូអញ្ចឹងទូអង្គស្រីប្រៀបឧបមាបាននឹងដងទូអង្គប្រុសប្រៀបឧបមាបាននឹងផ្លែអញ្ចឹងដើរអាដងផ្សេងផ្លែផ្សេងអញ្ចឹងត្រូវបញ្ចុះត្រូវបញ្ចុះដងហើយនឹងផ្លែបានទៅជាព្រះខណ្ឌរាជអញ្ចឹងដងមួយខណ្ឌរាជផ្លែព្រះខណ្ឌរាជបញ្ចុះមកបានទៅជាព្រះខណ្ឌរាជបានប្រើការបានអញ្ចឹងហើយបានថាតម្រូវឲ្យសូត្រធម៌វន្តាប្រខណ្ឌរាជហ្នឹងទាំងពីរអ្នកហ្នឹងផ្គុំគ្នា បានប្រើការបានប៉ុន្តែគេមិនបានដឹងមនុស្សក៏មានគូដែរបើអត់គូមនុស្សហ្នឹងគ្មានន័យខ្លឹមសារទេមនុស្សស្រីទៅការមនុស្សប្រុសមនុស្សប្រុសទៅការមនុស្សស្រីហើយយកគូពាក្យថាគូហ្នឹងចេះអត់ឱនយោគយល់អត់ឱនឲ្យគ្នាឥឡូវយើងមើលប្រាសាទអង្គរវត្តគេដាក់មកថាប្រាសាទអង្គរតូចស្រីតូចតូចហ្នឹងឲ្យចិត្តតូចឲ្យមនុស្សស្រីចិត្តតូចកុំឲ្យចិត្តធំហើយដល់ប្រាសាទអង្គរធំគេហៅថាប្រាសាទអង្គរធំនោះប្រុសធំធំតំណាងឲ្យអំណាចឫទ្ធានុភាពដែលចាស់ខ្លាំងក្លាអស្ចារ្យហ្នឹងអញ្ចឹងអំណាចបានមកពីមនុស្សប្រុសមនុស្សប្រុសអ្នកទៅហាត់រៀនយកវិជាយកអំណាចយកអាវុធប្រខណ្ឌរាជបានបាននឹងមនុស្សប្រុសមនុស្សស្រីទៅមិនបានមនុស្សប្រុសហ្នឹងគាត់ថាទៅហាត់រៀនយកវិជាយកអាវុធប្រខណ្ឌរាជហ្នឹងគាត់ថាខ្លួនប្រាណដូចបបាត់ជ័យវរ្ម័នទី7ណារហាត់រៀនយកវិជាយកអាវុធប្រខណ្ឌរាជហ្នឹងក្បាលហ្នឹងគឺខោកគេតបខាងស្ដាំឃើញណាខាងស្ដាំហ្នឹងគេតបអរិញគេឡើងកឆែបក្បាលហ្នឹងអត់មានប្របាត់ទេប្រហែលទី2កឆែបក្បាលដែរប៉ុន្តែគេសាងក្បាលកឆែបហ្នឹងឲ្យឲ្យយល់ន័យឲ្យយល់ឲ្យយល់ដឹងថាម៉េចបានគេសាងឆែបរួចមិនបានគេសាងកត់ដៃមកទាំងសងខាងហ្នឹងអញ្ចឹងអាសាងកត់ដៃសងខាងហ្នឹងមកពីគេតាំងសមាធិមកតាំងសមាធិមកវាដាច់ដាច់ពីក្រោមពីជើងមករហូតដល់កកថាហ្នឹងដាច់ថាហ្នឹងនៅបានមកទូបានធ្លាក់មកវិញធ្លាក់មកវិញមកចូលមកដល់ត្រឹមក្លៀកហ្នឹងបានចេញដៃពីក្លៀកហ្នឹងមកអញ្ចឹងអញ្ចឹងអញ្ចឹងដៃដៃមឹកអញ្ចឹង1ស្មើនឹង3អញ្ចឹង1ស្មើនឹង3ទៀតដល់ 1 6 បែកជា3 1បែកជា3 1បែកជា3អញ្ចឹង1 5បែក3ដូចធម៌1 5បែក3ណា ចា អបានប្រើការបានដូចថាបានអាវុធប្រខណ្ឌរាជបានដល់ប្រខណ្ឌរាជប្រើការឲ្យបានទៅបានទី2ហ្នឹងព្រះមកុដរាជបានមកុដរាជប្រខណ្ឌរាជមកុដរាជប្រើការបានក៏បានព្រះបលាំងរាជនៅបានមកគ្រប់ចំនួន3ហើយដល់មកុដរាជហ្នឹងមិនមែនតែមួយទេត្រូវតែ2ទៀតត្រូវ2អញ្ចឹងទូអង្គស្រីទូអង្គប្រុសព្រះរាជនីព្រះរាជាបានប្រើការបាន ដល់ចំណុចហ្នឹងដែរចង់ជម្រាបសួរលោកគ្រូថាតើនៅក្នុងសភៅធម៌ដែលនៅចំពោះមុខលោកគ្រូដែលលោកគ្រូបានបោះពុំហើយនឹងសរសេរហើយបោះពុំនេះតើមានធម៌អ្វីខ្លះដែរលោកគ្រូអាចជម្រាបឲ្យត្រួសត្រាសបន្តិចបានទេចុងក្រោយលោកគ្រូ មានធម៌វន្តាប្រខណ្ឌរាជដល់7ប្រខណ្ឌរាជអស់ទី1ប្រខណ្ឌពេជ្រកៅព្រះស្អាមតីរាជទី2ប្រខណ្ឌពេជ្រធម្មរាជទី3ប្រខណ្ឌមាសរាជក្រុងរាជកម្ពុជាទី4ប្រខណ្ឌមាសរាជក្រុងរាជគ្រឹះចិនទី5ប្រខណ្ឌប្រាក់រាជក្រុងរាជអយោធិយាទី6ប្រខណ្ឌសំរិទ្ធរាជទី7ប្រខណ្ឌលោហរាជអញ្ចឹងប្រខណ្ឌដល់7អញ្ចឹងសភៅមានមាន7អញ្ចឹងបើលោកអ្នកណាអរិញលោកអ្នកចេះណាលោកលោកមន្ត្រីរាជការណាចង់ដឹងអាចសាកសួរបានអញ្ចឹងតាមរយៈអរិញឆវ័នក៏បានដែរក៏មានសភៅមានឯកសារនៅក្នុងនោះដែរមានសំណុំឯកសារនៅក្នុងនោះមានច្បាប់សភៅរបស់ខ្ញុំ17ពាក្យមានច្បាប់ទាំងអស់អញ្ចឹងចេញមកពីក្រសួងវប្បធម៌ចេញមកពីសមាគមអ្នកនិពន្ធខ្មែរសមាគមអ្នកនិពន្ធខ្មែរចេញឲ្យ3ភាគ1ភាគ2ភាគ3ដល់ភាគ4ភាគ5រហូតដល់ភាគ17អានឹងខាងក្រសួងវប្បធម៌អ្នកចេញច្បាប់ឲ្យវិញ អញ្ចឹងមានតែប៉ុណ្្នឹងទេលោកគ្រូណា បាទបាទប៉ុណ្្នឹង អញ្ចឹងសូមអរគុណច្រើនលោកគ្រូដែលបានបកស្រាយអំពីលក្ខណៈភិនភាគរបស់ស្ដេចគ្រុឌក៏ដូចជាវិជាគ្រុឌនិងពាក់ព័ន្ធទៅនឹងបារមីអីផ្សេងផ្សេងទៀតចាសូមអរគុណច្រើន បាទបាទបាទអរគុណ ជំនឿប្រកបដោយបញ្ញា